ថ្ងៃមុនខ្ញុំបានចេញវីដេអូឆាក្តៅអង្កែបម្រះព្រៅថ្ងៃនេះមកបង្ហាញបងប្អូនពីរបៀបឆាក្តៅសាច់មាន់ម្ដងចំពោះគ្រឿងផ្សំសម្រាប់ធ្វើម្ហូបមួយមុខនេះអត់ខុសពីឆាក្តៅអង្កែបទេសម្រាប់គល់ស្លឹកគ្រៃនិងម្ទេសយើងប្រើច្រើនដូចគ្នាជាពិសេសប្រើម្រះព្រៅក៏ច្រើនដែរបងប្អូនហើយនេះម៉ាក់ក្មេករបស់ខ្ញុំកំពុងតែបេះម្រះព្រៅសម្រាប់ខ្ញុំវិញខ្ញុំហាន់គល់ស្លឹកគ្រៃជាប្រទេសស្ដើងស្ដើងហើយរាងវែងខ្លីវែងខ្លីចឹងបន្ទាប់ពីខ្ញុំហាន់ស្លឹកគ្រៃហើយខ្ញុំយកម្រះព្រៅមកលាងម្រះព្រៅដូចបងប្អូនឃើញស្រាប់ចឹងគឺខ្ញុំប្រើច្រើនមែនតើម្ហូបបើយើងចង់ធ្វើឲ្យឆ្ងាញ់ណាតតែយើងរៀងលះគ្រឿងតិចគ្រឿងផ្សំខ្ញុំបានរៀបចំរួចអស់ហើយមានគល់ស្លឹកគ្រៃខ្ទឹមក្រហមខ្ទឹមសម្ទេសស្លឹកក្រូចសាច់មាន់ម្រះព្រៅហើយនិងកោះមាន់តិចហើយបើបងប្អូនមានដេងដាក់ដេងផងណាហើយខ្ញុំយកខ្លាញ់មាន់មកបំពងចំហៀវវាចឹងទៅហើយបន្ទាប់មកខ្ញុំដាក់ម្ទេសឆាចូលឆាម្ទេសឲ្យឈ្ងុយបន្តិចហើយខ្ញុំចាប់ផ្ដើមតម្លាក់គល់ស្លឹកគ្រៃស្លឹកក្រូចហើយនិងម្ទេសនឹងចូលឆាឲ្យរៀងឈ្ងុយមកហើយម្ទេសខ្ញុំមានម្ទេសឆាផងម្ទេសស្រស់ផងបងប្អូនអញ្ចឹងរៀងហឹរខ្លាំងដែរខ្ញុំតម្លាក់ជាមួយនឹងខ្ទឹមក្រហមចូលវាទន់លឿនណាស់អញ្ចឹងខ្ញុំដាក់រៀងក្រោយគេបន្តិចតមកទៀតខ្ញុំដាក់ប៊ីចេងមួយចុងស្លាបព្រាកាហ្វេហើយខ្ញុំដាក់ស្ករសចំនួន2ស្លាបព្រាកាហ្វេហើយពេលភ្លក់បើបងប្អូនគិតថាស្ទើរប្រៃស្ទើរផ្អែមអីអាចថែមថយតាមនឹងបានទៀតសំខាន់ឲ្យតែគ្រឿងខ្មែររបស់យើងដូចជាគល់ស្លឹកគ្រៃអីហ្នឹងរៀងច្រើនមកដឹងតែជាតិអីហើយខ្ញុំដាក់ទឹកត្រីបន្តិចហើយជាមួយនឹងប្រេងខ្យងបន្តិចកុំទាន់អាល់លោបគ្រឿងណាបងប្អូនយើងធ្វើម្ហូបតាមផ្ទះអញ្ចឹងយើងត្រូវតែភ្លក់ឡើងចុះតិចហើយអត់អាចដូចនៅហាងគេមានថ្លឹងគ្រឿងស្រាច់ស្រាច់អីទេអញ្ចឹងមើលថាមិនទាន់ឆ្ងាញ់ទេថែមគ្រឿងនេះគ្រឿងនោះឲ្យត្រូវរសជាតិប្រចាំផ្ទះយើងទៅហើយខ្ញុំតម្លាក់សាច់មាន់ចូលហើយឆាចូលគ្នាឲ្យឈ្ងុយហើយខ្ញុំភាគច្រើនខ្ញុំដាក់ឆាវាឲ្យវារៀងស្ងួតតិចសិនបានខ្ញុំចាប់ផ្ដើមដាក់ទឹកម្ជូរចូលម្ជូរអំពិលខ្ញុំដាក់ចូលអត់សូវច្រើនមែនទេឃើញតែទឹកម្ជូរក៏ដឹងដែរវារៀងថ្លាថ្លាដែរហើយបើសាច់មាន់បងប្អូនអត់សូវផុយទេដាក់ទឹកឲ្យវារៀងច្រើនតិចមកប៉ុន្តែសាច់មាន់ខ្ញុំនេះវាឆាប់ផុយដែរបន្ទាប់មកខ្ញុំដាក់ជាមួយនឹងកោះមាន់ចូលតែឆារបស់ខ្ញុំក៏ខ្ញុំចូលចិត្តញ៉ាំបែបទឹកបែកៗដែរអត់សូវប្រកែញ៉ាំឆាបែបស្ងួតស្ងួតទេចុងក្រោយខ្ញុំដាក់ជាមួយនឹងម្រះព្រៅចូលម្រះព្រៅកប់ដៃតិចហើយទទួលស្គាល់ថាបន្លែនៅនេះវារៀងថ្លៃប៉ុន្តែបើយើងឆាលឹបលាបពេកក៏វាអត់ឆ្ងាញ់ដែរវាអត់ត្រូវមួយរសជាតិម្ហូបដែលយើងចង់បានឥឡូវឆាក្តៅមាន់ម្រះព្រៅរបស់ខ្ញុំបានឆ្អិនហើយបងប្អូន។